ប្រធានបទតាក់ទងជាមួយនឹងការប្រើប្រាស់ជីកសិកម្មនៅលើដំណាំស្រូវឲ្យមានប្រសិទ្ធភាពបាទពាក្យថាជីកសិកម្មហ្នឹងវាមានន័យទូលំទូលាយយ៉ាងដូចម្ដេចខ្លះបាទបាទជីកសិកម្មគឺសំដៅទៅដល់សម្ភារៈកសិកម្មទាំងឡាយណាដែលមានប្រភពពីធម្មជាតិឬក៏សំយោគដែលត្រូវបានបាចទៅលើដីឬក៏ប្រើទៅលើជីលីការុក្ខជាតិឥឡូវហ្នឹងយើងមានប្រភេទជាបាចទៅលើដីហើយនឹងជាប្រភេទជីទឹកដែលយើងបាញ់ទៅលើស្លឹករុក្ខជាតិផ្សេងៗហ្នឹងគឺដើម្បីគ្រប់គ្រងសារធាតុចិញ្ចឹមមួយប្រភេទឬក៏ច្រើនជាងមួយហ្នឹងដែលចាំបាច់សម្រាប់ការលូតលាស់របស់រុក្ខជាតិជីកសិកម្មយើងមាន2ប្រភេទគឺប្រភេទគេហៅថាជីធម្មជាតិដែលយើងអាចប្រើប្រាស់បានពីយកពីធម្មជាតិយើងមកប្រើផ្ទាល់តែម្ដងដូចជាឧទាហរណ៍ថាដូចជារុក្ខជាតិដើមកត្រៀងខែតអីផ្សេងៗហ្នឹងហើយមួយប្រភេទទៀតគឺជាប្រភេទជីគេហៅជីឧស្សាហកម្មឬក៏ជីកែច្នៃហើយនិយមជីទូទៅគេនិយមហៅថាជីគីមីវត្ថុធាតុដើមមានស្រាប់អីហ្នឹងតើយើងមានទីសាអីខ្លះសូមលោកជួយសង្ខេបឃ្លីដើម្បីឲ្យបងប្អូនគាត់បានដឹងបាទបាទខ្ញុំសូមលើកជាគោលសំខាន់ៗយើងអាចមានវិធីសាស្ត្រច្រើនដូចជាយើងប្រើផ្ទាល់ទាំងកធំធេតសំតោះកត្រាំងខែតគឺយើងកាត់មកយើងកាប់ចំណាំវាហើយយើងយកទៅដាក់នៅលើដីរបស់យើងផ្ទាល់តែម្ដងហើយមួយទៀតតាមបែបធ្វើកំប៉ុស្តកម្មគឺយើងយកសារធាតុផ្សំពីធម្មជាតិផ្សេងៗដូចជាចំបើងលីមុកកោបន្លែកាក់សំណល់បន្លែផ្សេងៗយកមកដាក់លាយជាមួយគ្នាឲ្យវាកាច់ឲ្យវាធ្វើកំប៉ុស្តកម្មឲ្យវាបំបែកសិនមុននឹងយើងយកទៅប្រើប្រាស់នៅលើស្រែឬក៏ចំការផងយើងបាទបាទជើងនេះជាវិធីសាស្ត្រមួយដែលបងប្អូនយើងអាចតែធ្វើបានខ្លួនឯងហើយបើគាត់ទៅអត់ចំណាយអីច្រើននេះសារតែវត្ថុទៀតដើមយើងមានបាទស្រាប់យើងមានស្រាប់ហើយនៅចិត្តទៀតអាចទៅរកបានដូចជាមិនចំណាយច្រើនប្រមាណទេបាទបាទដូចជាកាក់សំណល់ផ្ទះបាយក៏យើងអាចធ្វើការកែច្នៃបានដែរបាទត្រឹមត្រូវហើយលោកជំនាញនឹងអរគុណច្រើនហើយសម្រាប់ចំណុចជាបន្តបងប្អូននេះស្គាល់ហើយជីធម្មជាតិហើយនឹងជីគីមីប៉ុន្តែអ្វីដែលបងប្អូនធ្លាប់បាទដឹងហើយប៉ុន្តែជីចំងល់មួយដែរសម្រាប់ខ្ញុំទៅពាក្យតាជីតូលបាទចង់ឲ្យលោកបញ្ជាថាពាក្យតាជីតូលហ្នឹងវាប្រភេទជីយ៉ាងម៉េចវាមានសារធាតុច្រើនឬក៏តិចបានយើងហៅថាជីតូលនេះបាទបាទចំពោះជីតូលហ្នឹងគឺជាប្រភេទជីដែលមានសមាសធាតុសារធាតុចិញ្ចឹមហ្នឹងមានតែមួយមុខទេនៅក្នុងការុងហ្នឹងឧទាហរណ៍ដូចជាអ៊ុយរ៉េអ៊ុយរ៉េគឺលេខវា4600ហ្នឹងបានន័យថាមានតែសារធាតុអាសូតអាសអិនហ្នឹងតែមួយមុខទេគឺដល់ពេលកាហើយនឹងពេលហើយនឹងកាហ្នឹងគឺអត់មានទេដូចជាជីប៉ូតាស្យូមក្លររួឬក៏ហៅថាជីកាលីហ្នឹងគឺមានលេខ0060បានន័យថា N ហើយនឹងពេលហ្នឹងគឺអត់មានទេគឺមានតែសារធាតុកាប៉ូតាស្យូមមួយទេជីតូលវាអាចមានផ្សេងពីនឹងទៀតប៉ុន្តែជាទូទៅនៅលើទីផ្សារផងយើងគឺឃើញមានតែពីរប្រភេទហ្នឹងទេហើយចង់ឲ្យលោកបញ្ជាក់ថាក្នុងសារធាតុជីនឹងតើវាមានសារធាតុផ្សំអីខ្លះដើម្បីបង្កើតបានជាជីសម្រាប់ប្រើប្រាស់ទៅលើដំណាំកសិកម្មបាទជាទូទៅជីគីមីនឹងគឺត្រូវបានផលិតឡើងដោយការផ្សំនៃសារធាតុគីមីច្រើនប្រភេទហើយក៏ប៉ុន្តែវាមានសារធាតុសំខាន់ដែលនិយាយដែលមានគេហៅថាសារធាតុចិញ្ចឹមសំខាន់ចំនួន3ដែលរុក្ខជាតិត្រូវការមិនថារុក្ខជាតិអ្វីទេគឺមាន N អាសូតពេផូស្វ័រហើយនឹងកាប៉ូតាស្យូមហើយជីទាំងអស់ហ្នឹងគឺវាមានលាយផ្សំជាមួយសារធាតុសំយោគផ្សេងទៀតដើម្បីចាប់វាទុកហើយឬក៏ដើម្បីរក្សាទុកវាបានយូរប៉ុន្តែនៅក្នុងហ្នឹងគឺវាមានភាគរយនៃ N P ហើយនឹងកាហ្នឹងគឺច្រើនជាងគេភាគច្រើនគឺយើងយកមកពីធនធានធម្មជាតិដែលមាននៅលើដីយើងស្រាប់ឧទាហរណ៍ដូចជាប្រភេទដែលដូចជាប្រភេទកបោបាទយើងយកពីថ្មកបោហើយក៏អាចយកមកធ្វើជាជីបានដែរបាទបាទខ្ញុំមានថាមានច្រើនមានច្រើនប្រភេទច្រើនប្រភពដែលអាចយកមកផលិតធ្វើជាជីនឹងបានបាទប្រភេទសដែកគឺថាប្រភេទសដែកគឺវាសម្បូរអាសូតមានទេបាទបាទត្រឹមត្រូវហើយដំណាំសដែកបាយគឺគេហៅថាជាដំណាំជំនួយដល់ដីព្រោះវានៅក្នុងដើមសដែកបាយហ្នឹងវាមានសារធាតុអាសូតច្រើនដល់កាលណាយើងដាំហើយយើងភ្ជួរកប់វាទៅក្នុងដីហ្នឹងគឺវាបានផ្ដល់សារធាតុអាសូតត្រឡប់ទៅដីវិញបានច្រើនបើប្រៀបធៀបជាមួយនឹងដំណាំផ្សេងៗបើគាត់ចង់បានតែជួយដីហើយគាត់អត់គិតលើ
ផលសដែកទេគឺបងប្អូនអាចភ្ជួរនៅពេលដែលដើមសដែកមានពណ៌នៅបៃតងល្អព្រោះសារធាតុកាលណាតែមានពណ៌បៃតងល្អច្រើនអញ្ចឹងគឺសារធាតុអាសូតគឺវានៅច្រើនដែលកាលណាបងប្អូននៅចាំដល់ពេលប្រមូលផលអញ្ចឹងសារធាតុអាសូតគឺវាអាចតិចបើប្រៀបធៀបជាមួយនឹងដើមសដែកដែលមានពណ៌បៃតងល្អប៉ុន្តែបងប្អូនអាចទទួលបានប្រាក់ចំណេញពីផលនៃសដែកនឹងដែរបាទការប្រើប្រាស់ជីឲ្យមានប្រសិទ្ធភាពស្របតាមដំណាំដាំដុះនឹងគឺយើងត្រូវយល់ច្បាស់ពីដំណាក់កាលរបស់រុក្ខជាតិនីមួយៗពីព្រោះជីសារធាតុចិញ្ចឹមរបស់ជីនឹងគឺវាមានមុខងារផ្សេងៗគ្នាក្នុងការជួយដល់រុក្ខជាតិឧទាហរណ៍ដូចជាអាសូតអាសូតមានសារធាតុមានមុខងារសម្រាប់ជួយទៅដល់ស្លឹករុក្ខជាតិឲ្យវាមានពណ៌ខៀវពណ៌បៃតងល្អនឹងដើម្បីស្រូបពន្លឺថ្ងៃយកធ្វើរស្មីសំយោគដើម្បីផលិតទៅជាប្រូតេអ៊ីនអីផ្សេងផ្សេងអញ្ចឹងបាទហើយមួយទៀតគឺយល់ពីលក្ខខណ្ឌតម្រូវការរបស់ជីជួនកាលឧទាហរណ៍នៅទីផ្សារទីវាលស្រែចាំបាច់ណាស់គឺត្រូវតម្រូវឲ្យមានទឹកនៅក្នុងស្រែសំស្របមុននឹងបងប្អូនប្រជាកសិករយើងនឹងប្រើប្រាស់ជីព្រោះកាលណាតែប្រើប្រាស់ជីដោយមិនមានទឹកក្នុងស្រែហ្នឹងគឺរយៈពេលយូរគឺជីហ្នឹងគឺអត់មានប្រសិទ្ធភាពទៅដល់រុក្ខជាតិទេព្រោះរុក្ខជាតិគឺស្រូបសារធាតុចិញ្ចឹមដោយពីឫសដោយស្រូបពីទឹកនៅក្នុងដីអញ្ចឹងបើយើងបាចជីគ្រាប់នៅលើដីហើយអត់មានទឹកជួយរំលីដើម្បីជ្រាបទៅក្នុងដីទេរុក្ខជាតិរបស់យើងក៏មិនអាចស្រូបសារធាតុចិញ្ចឹមពីជីបានដែរបាទតើក្នុងកម្រិតទឹកប៉ុន្មានសង់ទីម៉ែត្រដែលយើងថាគួរតែឲ្យវានៅក្នុងស្រែយើងចាប់ដើមដាក់ជីបាទបាទចំពោះកម្រិតទឹកនៅក្នុងស្រែដែលសមស្របល្អបំផុតនោះគឺចន្លោះពី5សង់ទីម៉ែត្រទៅ15សង់ទីម៉ែត្រគឺយើងប្រើប្រាស់ជីទៅវាអាចមានប្រសិទ្ធភាពប្រសិទ្ធផលនឹងបានរហូតដល់ 99.99% បាទសម្រាប់កតាចម្លៃដូចជាស្មៅនឹងបាទបើយើងចង់កម្ចាត់វាតាមរយៈការបាញ់ថ្នាំតើក្នុងរយៈពេលប៉ុន្មានយើងបាញ់ថ្នាំហើយបានយើងប្រើប្រាស់ជីទៅកុំឲ្យវាឆាជំនួសទៅដល់កតាចម្លៃវាជំនួសតែដើមស្រឹករបស់យើងបាទបាទជាទូទៅពាក់ទងនឹងបច្ចេកទេសនៃការប្រើប្រាស់ថ្នាំស្មៅគឺស្មៅយើងអាចបាញ់មានប្រសិទ្ធភាពពោះនៅចន្លោះអាយុចាប់ពី10ទៅ20ថ្ងៃឬក៏អាចពេលខ្លះបើបងប្អូនរវល់មិនអាចនឹងនេះគឺអាចដល់30ថ្ងៃប៉ុន្តែស្មៅកាលណាកាន់តែចាស់គឺវាដើមវាកាន់តែរឹងមាំអញ្ចឹងប្រភេទថ្នាំកម្ចាត់ស្មៅគឺមិនអាចទៅកម្ចាត់វាបាន 100% ទេបើសិនជាស្មៅនៅខ្ចីបងប្អូនប្រើថ្នាំគឺមានប្រសិទ្ធភាពខ្ពស់ជាងដើមស្មៅចាស់អញ្ចឹងនៅពេលដែលដើមស្មៅចាស់រឹងមាំហើយបងប្អូនមិនគួរចាំបាច់ទៅប្រើថ្នាំស្មៅទៀតទេគឺគួរតែប្រើវិធានការដោយការដកឬក៏កាត់ដូចយើងដឹងស្រាប់ហើយដំណាំរុក្ខជាតិទាំងឡាយគឺត្រូវការទឹកហើយបន្ទាប់មកនឹងក៏សំខាន់ដែរសំខាន់មួយទៀតគឺដីហើយនិយាយពីដំណាំស្រូវហេតុអ្វីបានជាយើងត្រូវរៀបចំដីឲ្យស្មៅល្អមូលហេតុនោះព្រោះថាការរៀបចំដីស្មៅល្អវាជាឥទ្ធិពលដល់កត្តាផ្សេងផ្សេងនិងបច្ចេកទេសផ្សេងផ្សេងទៀតទៀតដូចជាការគ្រប់គ្រងទឹកការគ្រប់គ្រងសត្វល្អិតគ្រប់គ្រងកតាចង្រៃមានសត្វល្អិតស្មៅជំងឺជាដើមហើយនឹងវាជាឥទ្ធិពលខ្លាំងទៅលើការប្រើប្រាស់ជីផងដែរព្រោះកាលណាតែដីស្មៅយើងប្រើប្រាស់ទឹកទៅមានលក្ខណៈថាស្មៅគ្នាល្អសមស្របមិនចាំបាច់តម្រូវខាងទំនាបឬក៏ខាងទីខ្ពស់ទេអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ជីគឺវាមានប្រសិទ្ធភាពដោយសារតែកត្តានៃកម្រិតទឹកកម្ពស់ទឹកនៅក្នុងស្រែហ្នឹងគឺវាស្មើគ្នាកាលណាតែស្រែខ្ពស់ទាបខុសគ្នាច្រើនអញ្ចឹងកន្លែងដែលមានជីមានទឹកល្មមសមស្របកន្លែងខ្ពស់ហ្នឹងគឺជីវាមានប្រសិទ្ធភាពខ្ពស់ប៉ុន្តែនៅពេលដែលទីទំនាបគឺទឹកជ្រៅវាជ្រៅខ្លាំងអញ្ចឹងការលបាយនៃជីហើយនឹងទឹកហ្នឹងគឺវាមិនសមស្របគ្នាអញ្ចឹងរុក្ខជាតិនៅស្រូវនៅកន្លែងទំនាបហ្នឹងគឺมันអាចស្រូបយកសារធាតុជីបានគ្រប់គ្រាន់ដោយកន្លែងដែលទីខ្ពស់ដែលមានកម្រិតទឹកសមស្របនោះទេបាទចុះបើក្នុងលក្ខណៈលក្ខណ្ឌមួយបាទទឹកនឹងច្រើនលើសពី15សង់ទីម៉ែត្រតើសម្រាប់ការប្រើប្រាស់ជីរបស់យើងនឹងបាទវាអាចមានប្រសិទ្ធភាពទៅលើដំណាំស្រូវរបស់យើងនឹងបានផ្ទៃជាប៉ុន្មានភាគរយបើមិនមែនលោកបានជាថាល្អបំផុតគឺត្រឹម15សង់ទីម៉ែត្រលើសពី15ដែលទឹកវាច្រើនពេកតើការប្រើប្រាស់ជីរបស់យើងនឹងវាបានផលទៅលើដំណាំស្រូវស្រូបនឹងអាចថាបានប៉ុន្មានភាគរយដែរបាទបាទតកតងជាមួយនឹងកម្រិតទឹកច្រើនពេក
នឹងគឺបើសិនជាកាលណាខ្ពស់ច្រើនហួសហេតុពេកឧទាហរណ៍ដូចជា50សង់ទីម៉ែត្រឬកន្លះម៉ែត្រនឹងគឺលទ្ធភាពនៃការស្រូបសារធាតុចិញ្ចឹមក្នុងការដែលពីទឹកក្នុងដីនឹងគឺស្ទើរតែគ្មានព្រោះអីយើងបាច់ជីបើធៀបជាមួយនឹងទឹកគឺតិចមែនទែនប្រៀបបានដូចជាគេហៅថាបាច់អំបិលចូលទន្លេហ្នឹងគឺទឹកជីវារលីនៅក្នុងទឹកមែនហើយប៉ុន្តែភាគច្រើនគឺវានៅតែផ្នែកខាងលើនៃដីនៃផ្ទៃដីគឺវាអត់បានជ្រាបទៅដល់ផ្ទៃដីប្រមាណទេហើយរុក្ខជាតិផនយើងជាពិសេសស្រូវហ្នឹងគឺវាស្រូបសារធាតុចិញ្ចឹមតាមឫសពីក្នុងដីពីទឹកក្នុងដីអញ្ចឹងបើយើងទឹកច្រើនបាច់ជីគ្រាប់ទៅគឺជីវានៅវិលវល់ទៅនៅខាងលើទេហើយវានឹងបាត់បង់ទៅតាមលំហូរឬក៏តាមរំហួតនៃពន្លឺព្រះអាទិត្យផងដែរបាទអញ្ចឹងមានន័យថាបើទឹកច្រើនពេកអត្រានៃការស្រូបរបស់រុក្ខជាតិដូចជាដំណាំស្រូវរបស់យើងគឺវាមានថាភាគរយគឺទាបបាទហើយការបាត់បង់គឺយើងច្រើនច្រើនយើងខាតច្រើនទីមួយគឺខាតថវិកាចម្បងជាងគេហ្នឹងគឺយើងបាច់ជីទៅអត់មានបានទៅដល់ស្រូវ 100% ឬក៏មិនដល់តែម្ដងហើយមួយទៀតគឺខាតបង់ពេលវេលាហើយនឹងកម្លាំងបាទចំពោះបញ្ហាប្រើប្រាស់ជីហួសកម្រិតតម្រូវការរបស់ស្រូវគឺវាមានឥទ្ធិពលខ្លាំងមែនទែនទៅលើការលូតលាស់ហើយនឹងវាប៉ះពាល់ទៅដល់នឹងបញ្ហាថវិកានិងពេលវេលារបស់បងប្អូនផងដែរបាទហើយជីមួយចំនួនទៀតជីខ្លះឧទាហរណ៍ដូចជាជីអ៊ុយរ៉េឬក៏ DAP ដែលមានសារធាតុអាសូតកាលណាតែបងប្អូនប្រើច្រើនវាធ្វើឲ្យរុក្ខជាតិរបស់យើងនឹងជាពិសេសដំណាំស្រូវនឹងគឺលូតលាស់ល្អខៀវល្អប៉ុន្តែវាក៏ទាក់ទាញនៅបញ្ហាមួយចំនួនមកផងដែរឧទាហរណ៍ដូចជាប្រភេទជំងឺកាលណារុក្ខជាតិល្អភ្នាក់ស្កោសិកាផងរុក្ខជាតិគឺវាស្ដើងអញ្ចឹងវាងាយនឹងឲ្យស្ពោរបស់ជំងឺនឹងគឺមកចាប់តោងហើយបង្កទៅជាបញ្ហាមួយទៀតគឺបញ្ហាសត្វល្អិតបំផ្លាញមានដូចជាតកូវស៊ីរុងដើមហើយនឹងដង្កូវមូស្លឹកឬសត្វល្អិតមួយចំនួនទៀតដែលស៊ីកកេរវាចូលចិត្តរុក្ខជាតិណាល្អខ្ចីខ្ចីងាយស្រួលក្នុងការបំផ្លាញក្នុងការស៊ីដើម្បីរស់របស់ពួកវាបាទវគ្គនេះដែរខ្ញុំសូមបន្ថែមបន្តិចពីលើមុនវគ្គមុនគឺនិយាយអំពីជីគឺមានពីរប្រភេទគឺជីតូលហើយនឹងជីសម្មាសប៉ុន្តែមុនហ្នឹងខ្ញុំបានឆ្លើយតាក់ទងតែជាមួយនឹងជីតូលទេគឺអត់ទាន់បានឆ្លើយជាមួយនឹងជីសម្មាសទេអ្វីទៅគឺជាជីសម្មាសគឺជាជីដែលផ្សំឡើងដោយសារធាតុចិញ្ចឹមលើសពីមួយមុខឧទាហរណ៍ដូចជាជី DAP ដែលមានលេខ16460ជីកែងកែងដែលជាកសិករយើងនិយមហៅកែងកែងហ្នឹងគឺមានលេខ15 15 15មានន័យថា N15 P15 ហើយ K15 ហ្នឹងជីប្រភេទផ្សេងទៀតឧទាហរណ៍ដូចជា15 30 15 TE បាទហ្នឹងគឺជាប្រភេទជីសម្មាសព្រោះវាមានសារធាតុផ្សំនៅក្នុងការុងជីហ្នឹងគឺលើសពី1មុខបាទ TE ហ្នឹងមកពីពាក្យជាភាសាអង់គ្លេសថា Drag Element បានន័យថាមានន័យជាភាសាខ្មែរយើងថាសារធាតុបន្ទាប់បន្សំរុក្ខជាតិយើងដឹងហើយថាត្រូវការសារធាតុចិញ្ចឹម3សំខាន់សំខាន់គឺ N P K ក៏ប៉ុន្តែក៏នៅមានសារធាតុបន្ទាប់បន្សំផ្សេងៗទៀតដែលរុក្ខជាតិយើងត្រូវការដែរពាក្យថាបន្ទាប់បន្សំហ្នឹងបានន័យថាវាត្រូវការប៉ុន្តែភាគរយវាហ្នឹងគឺតិចបំផុតបើប្រៀបធៀបជាមួយនឹង N P ហើយនឹង K ហ្នឹងហើយសារធាតុសន្សំបន្ទាប់បន្សំហ្នឹងគឺមានដូចជាបដែលមានអសរ B មូលីបដែនម៉ង់កាណែសទង់ដែងសង្កសីដែកកាល់ស្យូមម៉ាញ៉េស្យូមហើយនឹងមានសារធាតុចិញ្ចឹមផ្សេងផ្សេងទៀតបាទតកតងជាមួយនឹងកតាចង្រៃគឺ3ធំធំហ្នឹងដោយលោកចន្ទ្រឿលើខាងដើមហ្នឹងគឺវាប៉ះពាល់ខ្លាំងមែនទែនមិនថាទៅលើការប្រើប្រាស់ជីទេសំបីតែការលូតលាស់ទិន្នផលហ្នឹងក៏វាប៉ះពាល់មែនខ្លាំងដែរឥឡូវនេះខ្ញុំសូមលើកតកតងជាមួយនឹងបញ្ហាស្មៅដូចយើងដឹងស្រាប់ហើយស្មៅគឺជាប្រភេទរុក្ខជាតិដូចស្រូវយើងដែរហើយរុក្ខជាតិគឺវាត្រូវការដីស្រូបជីជាតិពីដីត្រូវការទឹកត្រូវការពន្លឺថ្ងៃដូចគ្នាដូចជាមួយនឹងស្រូវអញ្ចឹងកាលណាតែក្នុងស្រែយើងមានស្មៅច្រើន
អញ្ចឹងនៅពេលដែលយើងប្រើប្រាស់ជីទៅយើងមិនប្រកាសថាជីយើងនឹងគឺបានទៅលើស្រូវទាំងអស់ទេគឺស្មៅវាជួយស្រូបផងដែរកាលណាតែស្មៅមានច្រើនពេញស្រែ 50% ជាមួយនឹងស្រូវគឺវាដណ្ដើម 50% ដែរអញ្ចឹងស្រូវយើងពេលខ្លះគឺដណ្ដើមអត់ឈ្នះស្មៅទៀតគឺវាអាចប៉ះពាល់អញ្ចឹងគឺដំបូងមុននឹងយើងបាជីប្រើប្រាស់ជីទោះបីយើងមានទឹកសំស្របហើយលក្ខខណ្ឌផ្សេងៗសំស្របហើយក៏ដោយតែស្មៅច្រើនក៏យើងមិនគួរបាជីដែរព្រោះបាជទៅគឺដូចបាជឲ្យស្មៅអញ្ចឹងគឺមិនមែនបាជឲ្យបានស្រូវទាំងអស់ទេអញ្ចឹងបងប្អូនគួរតែគិតគូររឿងហ្នឹងគួរតែចំណាយពេលដើម្បីសម្អាតស្មៅឲ្យអស់ពីក្នុងស្រែសិនមុននឹងប្រើប្រាស់ជីដើម្បីឲ្យបានប្រសិទ្ធភាព 100% មិនខាតបង់ពេលវេលាហើយជាពិសេសគឺថវិកានឹងតែម្ដងបាទបញ្ហាមួយខ្លះដែលកើតឡើងប្រសិនបើកសិករគាត់ប្រើជីតិចឬក៏ច្រើនជាងតម្រូវការរបស់ស្រូវឬជារុក្ខជាតិផ្សេងៗបាទទៅទៅនឹងជំនាញបានសួរបាទសុំបន្តិចលោកចន្ទ្រាមិញយើងលើកតែបញ្ហាស្មៅទេឥឡូវនេះយើងនៅបញ្ហាពីចម្បងទៀតគឺបញ្ហាជំងឺនិងសត្វល្អិតហេតុអ្វីពេលដែលស្រូវមានជំងឺឬក៏សត្វល្អិតបំផ្លាញច្រើនហ្នឹងគឺយើងអត់ប្រើប្រាស់ជីគឺបញ្ហាវាមិនខុសពីស្មៅទេគឺកាលណាដែលយើងប្រើទៅវាខាតបង់ថវិកាព្រោះដោយសារតែមិនថាតែស្រូវឬក៏រុក្ខជាតិផ្សេងៗទេបន្លែបង្ការផ្សេងៗហ្នឹងកាលណាតែវាមានជំងឺឬក៏វាមានសត្វល្អិតមកបំផ្លាញហ្នឹងគឺរុក្ខជាតិទាំងអស់ហ្នឹងគឺវាអត់សូវស្រូបសារធាតុចិញ្ចឹមប៉ុន្មានទេវាប្រៀបបានជាមួយនឹងមនុស្សយើងឈឺយើងអត់សូវហេវអត់សូវឃ្លានញ៉ាំអីអញ្ចឹងគឺសាប់មាត់សាប់កយញ៉ាំអីអត់បានអញ្ចឹងរុក្ខជាតិក៏ដូចគ្នាដែរកាលណាតែមានជំងឺឬក៏សត្វល្អិតមកបំផ្លាញវាចាប់ផ្ដើមលែងចង់ស្រូបសារធាតុចិញ្ចឹមហើយអញ្ចឹងទោះបីជាបងប្អូនប្រើប្រាស់ជីទៅក៏វាមិនចង់ស្រូបឬក៏ស្រូបមិនអស់លទ្ធភាពហើយជីខ្លះទៀតឧទាហរណ៍ដូចខ្ញុំលើកខាងដើមអញ្ចឹងគឺជីតាក់ទងជាមួយនឹងប្រភេទអាសូតវាធ្វើឲ្យរុក្ខជាតិលូតលាស់ល្អអញ្ចឹងកាលណាដែលយើងប្រើទៅវាកាន់តែធ្វើរុក្ខជាតិស្លឹករុក្ខជាតិពណ៌បៃតងហើយវាអាចនឹងទាក់ទាញសត្វល្អិតហើយនឹងជំងឺមកថែមទៀតអញ្ចឹងមុននឹងបងប្អូនប្រើប្រាស់ជីបងប្អូនត្រូវគិតលើបញ្ហានេះគឺត្រូវព្យាបាលកម្ចាត់នៅបញ្ហាទាំងស្មៅទាំងសត្វល្អិតហើយនឹងទាំងជំងឺនឹងឲ្យវាបានអស់ពីក្នុងស្រែឬក៏ក្នុងចការបងប្អូនមុននឹងពេលប្រើប្រាស់ជីផ្សេងផ្សេងសារធាតុចិញ្ចឹមនៅក្នុងដីហ្នឹងគឺវាមានមិនគ្រប់គ្រាន់ទេនៅសម្រាប់ផ្ដល់ឲ្យរុក្ខជាតិត្បិតតែឧទាហរណ៍ប្រៀបដូចជាដីព្រៃដែលកាច់ដំបងអញ្ចឹងគឺដាំទៅក៏អត់បាច់ប្រើជីឬក៏ប្រើតិចតួចមែនទែនគឺនៅតែទទួលបានផលប៉ុន្តែនៅពេលដែលគាត់ចំណាយពេលធ្វើលើដីនឹងដដែលដោយមិនបានផ្ដល់នៅជីត្រឡប់ទៅដីវិញគឺសារធាតុចិញ្ចឹមនៅក្នុងដីហ្នឹងគឺវាចាប់ផ្ដើមបាត់បង់ម្ដងបន្តិចម្ដងបន្តិចដូច្នេះហើយបានជាបងប្អូនត្រូវតែប្រើប្រាស់ជីដើម្បីបំពេញបន្ថែមនៅសារធាតុចិញ្ចឹមដែលបានបាត់បង់ហើយរុក្ខជាតិមិនអាចទទួលបានគ្រប់គ្រាន់បាទនេះគឺជាមូលហេតុដែលបងប្អូនត្រូវតែប្រើប្រាស់ជីមួយទៀតដែរតាក់ទងជាមួយនឹងកម្រិតកាលណាបងប្អូនប្រើតិចជាងគឺវាខ្វះសារធាតុចិញ្ចឹមខ្វះសារធាតុចិញ្ចឹមហ្នឹងគឺរុក្ខជាតិហ្នឹងលូតលាស់មិនបានល្អមិនគ្រប់គ្រាន់ហើយมันអាចទទួលបានទិន្នផលខ្ពស់ផងដែរចំពោះជីច្រើនកាលណាតែប្រើប្រាស់ជីច្រើនគឺជីមួយចំនួនវាអាចនាំទៅបញ្ហាដូចជាប្រភេទជីខ្លះវាមិននាំបញ្ហាក៏ប៉ុន្តែវាទៅជារឿងមួយដែលធ្វើឲ្យខាតបង់ព្រោះរុក្ខជាតិយើងត្រូវការកម្រិតមួយសមស្របល្មមឧទាហរណ៍វាត្រូវការ5គីឡូហើយយើងបាច់ដល់10គីឡូចុះអា5គីឡូនៅសល់ទៀតវាទៅណាវាប៉ិតឲ្យខ្លះវានៅក្នុងដីក៏ប៉ុន្តែវាមិនប្រកាសថានៅបានយូរទេហើយខ្លះទៀតហ្នឹងគឺវានឹងបាត់បង់ទៅដោយទៅបរិយាកាសវិញឬក៏តាមលំហូរនៃទឹកអញ្ចឹងការប្រើប្រាស់ជីហ្នឹងគួរកុំប្រើជីឲ្យវាច្រើនហួសហេតុពេកវាអាចនាំបញ្ហាហើយខាតបង់ផងដែរអញ្ចឹងបងប្អូនកសិករគួរតែប្រើនៅកម្រិតមួយណាដែលសមស្របតាមអនុសាសន៍ឬក៏តាមការអ្នកបច្ចេកទេសផ្ដល់មកបាទសូមអរគុណចង់ឲ្យលោកទឹកហុងបញ្ជាអំពីតួនាទីបាទរបស់ប្រភេទស្មាតស្ពីទាំង3មុខមាន N P និងកាតើ N ហ្នឹងវាមានជួយឲ្យខ្លះ P ហ្នឹងជួយឲ្យខ្លះកាហ្នឹងជួយឲ្យខ្លះទៅលើដំណាំរបស់យើងបាទបាទចំពោះបញ្ហានេះដែរគឺចង់លើកពីថ្ងៃមុនខ្ញុំទៅតពាំងថ្មហើយខ្ញុំឃើញស្រែបងប្អូនកសិករដួលដោយសារទឹកជំនន់ហើយរសារខ្យល់ខ្លាំងហើយខ្ញុំក៏ថតរូបបង្ហោះលើ Facebook ហ្នឹងមានបងប្អូនយើងក៏សួរថាធ្វើល្មិចធ្វើម៉េចដើម្បីកុំឲ្យ
ដើមស្រូវយើងដួលអញ្ចឹងវាបញ្ហាហ្នឹងគឺតាក់ទងជាមួយនឹងតួនាទីនៃសារធាតុចិញ្ចឹមរបស់ជីកាលណាបងប្អូនយល់ពីតួនាទីរបស់វាគឺអាចយល់ដឹងពីដំណាក់កាលនៃដែលត្រូវប្រើប្រាស់ជីហើយធ្វើឲ្យដើមស្រូវរបស់យើងហ្នឹងល្អស្លឹកល្អហើយមានផ្លែផ្កាល្អអញ្ចឹងតាក់ទងមួយតួនាទីរបស់សារធាតុចិញ្ចឹមសំខាន់ៗទាំង3ហ្នឹងគឺអាសូតអាសូតមានតួនាទីជួយស្លឹកឲ្យមានពណ៌បៃតងកម្មៅជំរុញការលូតលាស់បង្កើនទំហំស្លឹកទំហំចំនួនទំហំគ្រាប់ចំនួនគ្រាប់ភាគរយគ្រាប់ពេញហើយនឹងប្រូតេអ៊ីននៅក្នុងគ្រាប់ចំណែកឯផូស្វ័រផូស្វ័រដែលមានអាសរពេហ្នឹងគឺជួយប្រព័ន្ធឫសដុះបានល្អការជំរុញការបែកគុម្ពជួយឲ្យឆាប់ចេញផ្កានិងមានភាពទុំល្អបង្កើនគុណភាពគ្រាប់ចំណែកឯប៉ូតាស្យូមប៉ូតាស្យូមដែលមានអាសរកាគឺវាជួយឲ្យដងដើមរឹងមាំមានភាពធន់ទ្រាំទៅនឹងអាកាសធាតុសត្វល្អិតហើយនឹងជំងឺអញ្ចឹងដងដើមកាលណាតែដងដើមរឹងមាំគឺបញ្ហាអាកាសធាតុឬក៏សត្វល្អិតឬក៏ជំងឺអីវាមិនអាចមកបំផ្លាញឬក៏មកយាយីទៅលើដើមស្រូវផាន់យើងបានទេហើយវាជួយឲ្យដងដើមរឹងមាំហ្នឹងគឺអញ្ចឹងនៅពេលដែលវាចេញកាចេញផ្លែដាក់គ្រាប់អញ្ចឹងគឺវាមិនអាចដួលបានទេកាលណាតែដើមរុក្ខជាតិខ្វះនៅសារធាតុប៉ូតាស្យូមនឹងឬក៏មិនគ្រប់គ្រាន់ឬក៏គ្មានដាក់តែម្ដងអញ្ចឹងដងដើមបើប្រៀបធៀបជាមួយគេដាក់គឺវាទន់វាអត់រឹងមាំអញ្ចឹងវាងាយនឹងដួលខ្យល់ខ្លាំងបន្តិចភ្លៀងខ្លាំងបន្តិចឬក៏ទឹកច្រើនបន្តិចគឺវាងាយនឹងដួលទាំងវាលហ្មងខ្ញុំឃើញប្រហែលជាខ្ទង់ច្រើនដែរនៅជាប់ជាមួយនឹងអាងពន្លៃហ្នឹងគឺសឹងតែ2 3ហតាផងក៏ទាំងអស់ហ្នឹងគឺដួលទាំងអស់អញ្ចឹងវាបង្កផលលំបាកដល់ពេលជ្រប់កាត់គឺគាត់ពិបាកក្នុងការជ្រប់ម៉ាស៊ីនហ្មងហើយតែដងដើមដួលតែស្រូវដួលគឺវាប៉ះពាល់ទៅដល់ទិន្នផលទៀតអញ្ចឹងបងប្អូនត្រូវយកច្បាស់ពីបច្ចេកទេសដំណាក់កាលនៃការប្រើប្រាស់ជីឲ្យបានសមស្របតាមបទពិសោធន៍ដែលធ្លាប់ជួបកសិករពេលខ្លះគាត់ប្រើ DAP ជាមួយអ៊ុយរ៉េហើយក៏អត់មានដែរប្រើកាលីទេក៏អត់ជល់អត់ដឹងថាកាលីនឹងមានប្រយោជន៍អីទេគឺកាលីដែលមានសារជាតិសារធាតុចិញ្ចឹមប៉ូតាស្យូមអាសរកាហ្នឹងគឺ0060ហ្នឹងគឺវាផ្ដល់នៅផលប្រយោជន៍គឺជួយដងដើមឲ្យរឹងមាំហើយដំណាក់កាលនៃបាចហ្នឹងគឺយើងបាចនៅពេលទ្របបាតសម្រាប់ការធ្វើស្រែព្រោះសើមហ្នឹងគឺដីយើងសើមល្អហើយនឹងពេលដំណាក់កាលគេហៅថាផ្ដាច់បដូលព្រោះពេលហ្នឹងក៏ត្រូវការប៉ូតាស្យូមដើម្បីជួយដងដើមឲ្យកាន់តែរឹងមាំព្រោះកាលណាតែផ្លែមកគឺវាធ្ងន់ដើមអញ្ចឹងដងដើមរឹងមាំវាមិនងាយនឹងដួលវាធន់ជាមួយនឹងខ្យល់មួយទឹកជាមួយនឹងភ្លៀងផងដែរបាទសូមអរគុណ